ជំរាបសួរបងប្អូនជនរួមជាតិនៅពេលនេះយើងនៅក្នុងទីសាលប្រជុំនៃអង្គការសហប្រជាជាតិស្ដីអំពីសិទ្ធិមនុស្សនៅប្រទេសកម្ពុជាអ្វីដែលយើងបានឃើញនោះគឺថាប្រទេសដែលមានសេរីភាពប្រទេសប្រជាធិបតេយ្យនៅជាមួយពលរដ្ឋយើងជាមួយប្រទេសជាមួយប្រជាពលរដ្ឋដែលទទួលរងគ្រោះនៅអំពើហិង្សានៃការចាប់ចងនៃការបាត់បង់ដីធ្លីនៅអំពើពុករលួយដាក់ម្លាក់ពីសពសំណាក់នៃរបបលោកហ៊ុនសែនដូច្នេះយើងត្រូវតែបន្តទៅទៀតបងប្អូននៅលើជំហរយើងសម្រាប់ការពារលទ្ធិប្រជាធិបតេយ្យការពារសិទ្ធិមនុស្សយើងនឹងឈ្នះនេះនៅទីកន្លែងនៃអង្គការសហប្រជាជាតិដែលទើបតែបញ្ចប់នៃរបាយការណ៍នៃកិច្ចប្រឹងនៃស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាអរគុណ